ខ្លោចចិត្តណាស់បាត់11ថ្ងៃហើយនៅមិនទាន់រកប៉ាប៉ាឃើញកូនស្រីរបស់លោកខេងឆាយុទ្ធបានត្រឹមនឹកប៉ាប៉ានិងសុំឲ្យម្ដាយធ្វើរឿងនេះរយៈពេលជាង11ថ្ងៃមកហើយដែលប្រណិប័តការរករកទីហានអ្នកបានបាត់ខ្លួននៅមិនទាន់មានតម្រុយនៅឡើយហើយបញ្ហាអាកាសធាតុនិងកត្តាភូមិសាស្ត្របានបង្កការលំបាកដល់ក្រុមប្រណិប័តការរករកប៉ុន្តែទោះបីជាលំបាកឬប្រើពេលវេលាច្រើនយ៉ាងណាក៏ដោយក៏បេសកកម្មមួយនេះនៅតែបន្តជានិច្ចប្រណិប័តការរករកឧត្តមភិជ្ជៈសិតណាញ់លេខ MH912 ដែលបានបាត់ដំណឹងនេះមានការចូលរួមពីកងកម្លាំងជិត 1,000 នាក់ក្រោមការបញ្ជាផ្ទាល់ដោយលោកអិតសរ៉ាត់អគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទយោធាពីររូបដែលស្ថិតនៅក្នុងឧត្តមភិជ្ជៈដែលបានបាត់ដំណឹងតាំងពីថ្ងៃទី12កក្កដាឆ្នាំ2024កំឡុងពេលវឹកវើនៅភូមិសាសជួរភ្នំក្រវាញខេត្តពោធិ៍សាត់និងខេត្តកោះកុងដែលពាក់ព័ន្ធទៅនឹងរឿងនេះដែរបើយើងងាកមកកាន់ភារជារបស់អាកាសយានិកលោកខេងរាយុទ្ធអានេះវិញចាប់តាំងពីទទួលដំណឹងថាស្វាមីរបស់ខ្លួនជួបនៅគ្រោះអាកាសលធ្លាក់ឧត្តមភិជ្ជៈនេះអ្នកស្រីក្នុងនាមជាភារជាគឺថាបាយមិននឹកទឹកមិនស្រេកនោះទេតន្ទឹងរង់ចាំដំណឹងស្វាមីគ្រប់ពេលវេលាទាំងអស់ហើយអ្នកស្រីបានបង្ហោះសារសម្ដែងនៅអារម្មណ៍ទូងសោកស្ដាយស្រណោះអាឡោះអាល័យទៅកាន់ស្វាមីបន្តចិត្តជារឿយៗយ៉ាងណាអ្វីដែលជារឿងធ្វើឲ្យមហាជនកើតក្តីអាណិតអាសូរនោះគឺនៅពេលដែលបានឃើញកូនស្រីរបស់អាកាសយានិកលោកខេងឆាយុទ្ធបានដឹងហើយហៅលោកប៉ាឲ្យត្រឡប់មករកកូនវិញពេលនេះកូនពិតជានឹកលោកប៉ាខ្លាំងណាស់អ្នកស្រីកល្យាណណត្តរាដែលជាភរិយារបស់អាកាសយានិករូបនេះបានបង្ហោះវីដេអូកូនស្រីរបស់ខ្លួនភ្ជាប់ជាមួយនឹង caption លាយឡំជាមួយនឹង sticker ទឹកភ្នែកថាម៉ាក់ម៉ាក់ថតកូនផ្ញើឲ្យប៉ាមើលតិចមើលឲ្យប៉ាប៉ាឆាប់មកវិញកូនអើយកូនទ្រូងម្ដាយពេលនេះស្ទើរតែប្រេះទៅហើយពេលកូននិយាយបែបនេះនៅមិនទាន់អស់ឡើយគណៈនៃ Facebook ខាងលើក៏បានបង្ហោះសារទួញសោកទាំងទឹកភ្នែកទៀតថាហេតុអ្វីថ្ងៃនេះខ្ញុំមានអារម្មណ៍ថានឹកប្តីខ្លាំងម្ល៉េះឬមួយបងកំពុងនឹកអូនដូចគ្នាអូនពិបាកខ្លាំងណាស់បងបងឆាប់ត្រឡប់មកផ្ទះវិញបងខេងឆាយុទ្ធកុំឲ្យអូននៅម្នាក់ឯងបែបនេះបងអើយនៅមិនទាន់ចាប់ឡើយគណៈនៃ Facebook ខាងលើក៏បានបង្ហោះសារមួយទៀតបង្ហាញពីការជីះឡានរាប់ពាន់គីឡូដើម្បីទៅបួងសួងគ្រប់ទីកន្លែងទាំងអស់ជាក់ស្ដែងគណៈនៃ Facebook ខាងលើក៏បានរៀបរាប់ទីថាពីមនុស្សដែលជីះឡានមិនដល់1គីឡូក៏ពុលក្អួតតែដោយសារចង់បានប្តីមកវិញស៊ូជីះដីប្រហែលរាប់ពាន់គីឡូទៅបានស្រន់គ្រប់ទីកន្លែងមិនចង់បានអីទេពីនេះបានត្រឹមតែចង់បានប្តីត្រឡប់មកវិញដោយសុវត្ថិភាពស្អីក៏ធ្វើដែរទូខ្លួនឯងអត់យ៉ាងណាក៏ដោយសូមឲ្យប្តីខ្ញុំមានសុវត្ថិភាពផងចោះគូជម្រាបផងដែរថាកាលពីថ្ងៃទី22កក្កដាកន្លងទៅដោយសារតែអាកាសធាតុអំណោយផលអ្នកនាំពាក្យក្រសួងការពារជាតិបានបង្ហាញក្តីសង្ឃឹមថានឹងទទួលបានដំណឹងអំពីអធិភិកជាដែលបានបាត់ខ្លួននៅជួរភ្នំក្រវាញក្នុងពេលដ៏ខ្លីខាងមុខនេះឯកឧត្តមនាយឧត្តមសនីឈុំសុជាតិរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងការពារជាតិបានលើកឡើងថាតាំងពីថ្ងៃម្សិលមិញរហូតដល់ថ្ងៃទី22កក្កដាឆ្នាំ2024អាកាសធាតុនៅតំបន់ជួរភ្នំក្រវាញហាក់មានភាពល្អប្រសើរឡើងវិញដែលកំពុងអំណោយផលដល់ការរករកឧត្តមភិជ្ជៈដែលបានបាត់ដំណឹងកាលពីថ្ងៃទី12កក្កដាឆ្នាំ2024អៃរ៉ង់បានបញ្ជាក់ថានៅថ្ងៃនេះកងកម្លាំងចម្រុះបានបន្តធ្វើបេសកកម្មរករកដោយស្វាហាប់ទាំងថ្មើរជើងនិងពីលើអាកាសក្នុងនោះ
មានកងកម្លាំងមួយចំនួនបានតម្រួតខ្សែពីឧត្តមពិកចៈទៅតាមចំណុចដែលមានការសង្ស័យដែលយើងសង្ឃឹមថានឹងទទួលបានដំណឹងអំពីឧត្តមពិកចៈក្នុងពេលដ៏ខ្លីខាងមុខនេះអ្នកដើមសនីរូបនេះក៏បានបន្តទៀតថាសូមថ្លែងអំណរគុណដល់កងកម្លាំងទាំងអស់ដែលបានខិតខំយ៉ាងសកម្មមិនខ្លាចនឿយហត់ក្នុងការស្វែងរកឧត្តមពិកចៈនិងយោធិន២នាក់ដែលបានបាត់ដំណឹងក្នុងរយៈពេល10ថ្ងៃមកនេះបើទោះបីជាមានបញ្ហាអាកាសធាតុនិងភូមិសាស្ត្រលំបាកក៏ដោយនឹងសូមជូនពរដល់កងកម្លាំងទាំងអស់សូមមានសុវត្ថិភាពនិងទទួលបានជោគជ័យ។